បាទជំរាបសួរលោកអ៊ំបាទបាទជំរាបសួរបាទសុខសប្បាយលោកអ៊ំបាទសុខសប្បាយទេបាទលោកអ៊ំលោកអ៊ំឈ្មោះអីដែរបាទបុតមឿនបាទលោកអ៊ំបុតមឿនអាយុប្រហែលអ៊ំបាទអាយុ80អញ្ចឹងបាទលោកអ៊ំលោកមានបញ្ហាសុខភាពអីខ្លះលោកអ៊ំជួយប្រាប់បានតិចបានទេបាទងាកមកហើយលើឈាមបាទលើឈាមរយៈពេលយូរណាស់ឈឺភ្នែកបាទយូរហើយដែរលោកអ៊ំប្រហែលឆ្នាំហើយប្រហែលខែហើយបាទ71ឆ្នាំហើយចិត្តមួយឆ្នាំហើយណាបាទបាទហើយលោកអ៊ំធ្លាប់បានទៅព្យាបាលណានៃទេធ្លាប់ទៅបានព្យាបាលកន្លែងណាផ្សេងទៅពេទ្យច្រើនកន្លែងណាលោកអ៊ំណាបាទបាទតែឥឡូវលោកអ៊ំបានជ្រើសរើសប្រើគ្រីមហ្វឺមិកស៊ីបាទបាទបាទហើយមកប្រើឆ្នាំហ្នឹងទៅអ៊ំធូរហើយធូរហើយណាបាទបាត់វិញຫມົດហើយណាហើយនិយាយបានច្បាស់ជាងមុននិយាយច្បាស់ជាងមុនបាទហើយនិយាយអត់កើតទេអញ្ចឹងពីដើមដូចវាវិញមានຫມົດទីណាណាបងអញ្ចឹងដូចខ្ញុំនោះត្រូវប្រើឆ្នាំហ្នឹងនរអ្នកបាទហើយឥឡូវនេះបានជាប្រហែលភាគរយលោកអ៊ំធូរស្រាលប្រហែលហើយ80ទៅ90%ហ្នឹងណាបាទត្រេកអរជាមួយលោកអ៊ំបងមានអីចង់ផ្ដាំផ្ញើបងប្អូនយើងទេលោកអ៊ំអើសូមបងប្អូនទាំងអស់មើលទៅឲ្យស្គាល់ដឹងថាឆ្នាំនេះហើយប្រើទៅអត់ចេះខុសអត់ខុសបំណងទេលោកអ៊ំណាបាទបាទលោកអ៊ំមកចឹងគេជួលមកឲ្យនិយាយទេអត់ជួលទេអត់ជួលទេលោកអ៊ំកើតច្បាស់ច្បាស់មកណាកើតបាទហើយខ្ញុំក៏ត្រេកអរដែរបានលោកអ៊ំអាជាវហើយយកប្រើចំកូនដៅហើយរបស់ល្អប្រើឲ្យត្រូវបាទអស់លុយតិចបាទអញ្ចឹងបងប្អូនយើងរបស់នេះគឺជារបស់ល្អបាទបើសិនជាបងប្អូនមានបញ្ហាសុខភាពសូមជួយជិះចោលអត់ខុសដំណោះមែនល្អណាបាទអញ្ចឹងជម្រាបលាអរគុណច្រើនល្អបាទអរគុណ